បាទសួស្តីបងប្អូននេះកន្លែងយើងចាំដួលបងប្អូនណាគឺអនាម័យស្អាតបាតក្នុងការចិញ្ចឹមណាបងប្អូនណាហើយឥឡូវសាច់ដួលចង់អស់ហើយបងប្អូននោះស្អាតថាប្រហែលជា10កធុននោះទៀតប្រហែលជា10គីឡូទៀតហើយនេះមេពូជទាំងអស់តែម្ដងណាបងប្អូនណាចង់អស់ហើយដួងហាងសាច់ហើយនោះតិចអានោះ30ថ្ងៃអានេះ45ថ្ងៃខាងនេះ45ថ្ងៃហើយអានេះអានេះបានទៅ20ថ្ងៃទេថែមចំណីម្ដងហ្នឹងហើយបងប្អូនសាច់ដួងចិត្តអស់ទៀតបងប្អូននៅប្រហែលជា10កធុនជាងប្រហែលជា10គីឡូចុះហើយមេពូជ3000គូជាង10ថ្ងៃជាងទៀតញោះហើយបងប្អូនញោះហើយហើយកន្លែងយើងចាំវាស្អាតបងប្អូនណាតានីយើងធ្វើមិនគឺការពារអនាម័យហើយមែនតែនហើយស្អាតក្នុងការចិញ្ចឹមបងប្អូនណាOK អញ្ចឹងដួងប្រហែលជាមាន10គីឡូទៀតទេណាបងប្អូនណាប្រហែលជាអាចចូលជូរបន្តិចមើល20ទៅ30ថ្ងៃតែមានទៀតដោយសារយើងយកសាច់ដួងនេះមកធ្វើជាមេពូជអស់បាត់ហើយបងប្អូនអើយជាង50គីឡូបានធ្វើបានមេក្រង់ជាង3000គូហ្នឹងណាបងប្អូនណាហើយអឺហ្នឹងហើយបងប្អូនអត់មានអីច្រើនគ្រាន់តែបញ្ជាក់ថាថ្ងៃនេះថ្ងៃទី24ហើយខែ6 2025សាច់ដួងយើងតមួយខែទៀតអត់មានសាច់ឥឡូវយើងមានតែ10គីឡូនេះហើយ10គីឡូនេះទៀតហើយថ្ងៃនេះចាញ់ប្រហែល2គីឡូយប់នេះ2គីឡូទៀត4គីឡូហើយនៅអតិជនយកផ្សេងផ្សេងទៀតហើយជាអាច2ថ្ងៃ3ថ្ងៃអស់ហើយចាសបងប្អូនចង់បានសាច់ដួយបាក់យកឲ្យហើយបងប្អូនដោយសារអត់សូវមានច្រើនទេដោយសារយើងធ្វើមិនពូជច្រើនធ្វើជាង50គីឡូបងប្អូនដោយសារសិស្សសិស្សជាង1000គូហើយសិស្សដោយសារយើងដាក់អត់ស្រួលកដោស៊ីអស់ជាង1000គូដល់ពេលអញ្ចឹងទៅយើងក៏សម្រេចចិត្តយកសាច់ដែលត្រូវលក់ហ្នឹងយកមកធ្វើជាមេពូជទាំងអស់វិញណាបងប្អូនណាអញ្ចឹងបានដួងយើងត្រូវខើចខើចមួយខែខើចមួយខែណាបងប្អូនណាOK អញ្ចឹងមានប៉ុណ្្នឹងមានតែប្រាក់តែប៉ុណ្្នឹងបងប្អូនណាបញ្យល់ប៉ុណ្្នឹងដោយសារសាច់ដួងអញ្ចឹងមានតិចអត់មានច្រើនណាបងប្អូនណាដោយសារបញ្ហាគឺកដលស៊ីមេពូជហោះជាង1000គូហើយចឹងអត់អីបងប្អូនចឹងមានប៉ុណ្្នឹងទេបើសិនជាបងប្អូនចង់កំងអីអាចកំង2មួយថ្ងៃឬក៏2ថ្ងៃទៀតបានដោយសារសាច់ដួងនៅសល់ប្រហែលជា10គីឡូឬ10គីឡូជាងឯទីទួចទេតែយើងចាប់អត់ដឹងមួយកធុនអាច1គីឡូឬក៏1គីឡូ2អីអញ្ចឹងតាមតិចច្រើនបងប្អូនណាOK ចឹងមានប៉ុណ្្នេះនឹងទេណាបងប្អូនណាOK អរគុណច្រើន។